នីតិពិភាក្សាអសោះសាជាបតាមទូលប្រងុំខ្ញុំបកាន់សូមលំអររមរងការក្រៅថ្មីបង្គុំ ចំពោះគុនព្រះរតនត្រ័យដែលជារតនៈដ៏ដងឧត្តមប្រសាកពងពួរសូមអនុញ្ញាតក្រាបថ្វាយបង្គំសម្តេចព្រះធេរានុទិរៈគ្រប់ព្រះអង្គជាទីគ្រប់សក្ការៈអនុញ្ញាតចម្រើនពរផងដែរចំពោះញាតិញោមស្រីប្រុសទាំងឡាយដែលលោកត aing ទៅតាមដានស្ដាប់នៅក្នុងកម្មវិធីទស្សនាទៀនដ៏សុសះនេតិពិភាក្សាអសុសះនៅក្នុងបន្ទប់ផ្សាយដសានមនោរម្យវេលាព្រឹកព្រៀងស្វាងព្រះសូរិយានេះ ក៏មានប្រវត្តិធម៌របស់បដិគ្គព្រគុណទាំងពីរព្រះអង្គដែលជាវាក្មិនផងដែរគឺព្រះមហាគឿនបលៀងដែលជានាយកប្រតិបត្តិរងទទួលបន្ទុកផ្នែកខាងរបស់ពុំផ្សាយនៃសមាគមត្រួតត្រងការរបស់ពុំនឹងអបរំហើយក្នុងនោះក៏មានប្រវត្តិធម៌របស់ព្រះមហាឆេងសវេងដែលជាប្រធានផ្នែកអកការវិរុទ្ធនៃសមាគមត្រួតត្រងការរបស់ពុំនឹងអបរំសូមអនុញ្ញាតកោថ្វាយបង្គំព្រគុណចាស់ទាំងពីរព្រះអង្គទានគណៈថ្វាយបង្គំគណៈកោសូម ជាមរណពរញ្ញត្តញោមសាជាថ្មីនៅក្នុងកម្មវិធីនេះដែលយើងតែងតែបានជួបគ្នាជាជេកវិភាសាដេញដោលនៅរាល់អ្វីដែលជាចំណងរបស់ប្រិមិត្តញត្តញោមសិយពុសទាំងឡាយយើងបានស្ដាប់និងស្ណับสนุนឲ្យនៅព្រះរាជសង្កថានិងព្រះបន្ទੂរបស់សម្ដេចព្រះមហាសមិទ្ធិអធិបតីជួនណាតជោតញ្ញាណោដែលនៅក្នុងនេតិវិភាសាអសរសាសនីសម័យការដែលសម្ដេចទ្រង់មានព្រះជន្មយុ ហើយបានរៀបចំដល់នេះគឺជាគម្រូមួយទៅដល់ប្រសង់ក៏ដូចជាកដក្រហោះក្រុមហ៊ុនទាំងຫຼາຍពិសេសគឺដល់ញាតញោមសីយពោះទាំងຫຼາຍដែលលោកពេញចិត្តស្រឡាញ់ឬក៏ជាគម្រូទៅដល់ស្ដេចសង់ទាំងຫຼາຍទាំងពួងឥននេះសម័យកាលក្រោយក្រោយនឹងសម័យកាលបច្ចុប្បន្នដែលយើងជាដើមនេះដែលមានទូរន िती មានអំណាចមានសិទ្ធិនឹងបើយើងនិយាយទៅថារាល់ពាក្យពេចរបស់អ្នកធំអ្នកដែលមានទូរន िती យុស័កនោះ ទើជាពីកដែលគេគោរពគេឲ្យតម្លៃដូចជាបើចឹងបើយើងឆ្លៀតឱកាសយកនូវឱកាសមាសឱកាសពេជ្រនោះយកមកប្រាឲ្យបានជាប្រយោជន៍គឺមុខតែនឹងអាចកែប្រែនៅក្នុងសង្គមរបស់យើងដែលមានការខ្វះខាតដោយប្រការឯណានេះមួយនោះដោយងាយបើសិនណាបើពីនេះថាតបានថាត់នៅក្នុងមនុស្សដែលពុំសូវមានអតិពលពុំសូវមាននូវបារមីដែលជាដោយការសន្និមត់របស់បុគ្គលទូទៅក្នុងលោកនេះ គឺអាចនឹងមិនសូវជាមានស្រៈប្រយោជន៍ប៉ុន្មានឡើយប៉ុន្តែប្រសិនណាបើពាក្យនេះទង្វើនេះអេរិយាបថនេះបានឋិតនៅក្នុងសណ្ដានរបស់លោកអ្នកដែលជាកាហប្តីលោកអ្នកដែលមាននៅយុសសៈសេរីឬក៏មាននៅអធិបតីលឺអ្នកនតីទាំងឡាយណានេះមួយគឺមកតែនឹងអាចមាននៅសក្តានុពលដ៏ធំធេងសម្រាប់សង្គមជាតិមេត្តាភូមិរបស់យើងផងដែរ ឯកការវិធីនីតិពិភាក្សាអសរសាសបានឈានចូល model ហើយដែលកម្មវិធីនេះផ្សាយឡើងតាមផ្សាយឡើងក្នុងគោលបំណងដើម្បីអភិរក្សត្រូនត្រង់នូវវប្បធម៌ប្រពៃណីរបស់យើងឲ្យបានឋិតថេរជាការតទៅកាលពីថ្ងៃម្សិលមិញយើងឃើញហើយគឺថាប្រិមិត្តញាតិយោមលោកចូលយ៉ាងច្បរ់មែនទែនបានបញ្ចេញនូវមតិយោបល់ក៏ដូចជាសះសួរនូវរាល់បញ្ហាមួយចំនួន ហើយក្នុងនោះយើងឃើញថាពាក្យបិឹកក្លះហៈមិនបាពិបាកនៅក្នុងការបកស្រាយប៉ុន្តែប្រសិនបើយើងគិតឲ្យបានវែងឆ្ងាយការបកស្រាយគឺវាជារឿងពិបាកវិញដូច្នេះសូមរដ្ឋាភិបាលនិមົນព្រះមហាកណាសូមរដ្ឋាភិបាលនិមົນព្រះមហាឆេងសវែងដែលជានាយកប្រតិភ័ណ្ឌដែលជាប្រធានផ្នែកអកការវិរុទ្ធនៃសមាគមត្រួតត្រងការបົບពុំនិងអប់រំដើម្បី ព្រះមហាលោកមាននៅព្រិទ្ធលោកមាននៅព្រះធរណីកាក៏ដូចជាការបកស្រាយនៅពាក្យសល់កាលពីថ្ងៃម្សិលមិញគឺពាក្យថាលៀងពាក្យលៀងនេះតើយើងនេះធ្លាប់និយមហៅត្រៃលៀងរហូតដល់អ្នកខ្លះហៅលៀងអីចឹងទៅតែពេលដែលយើងពិនិត្យមើលនៅក្នុងវចនានុក្រមខ្មែររបស់យើង ពុំមានការប្រើប្រាស់ឡើយតើពាក្យនេះគឺជាពាក្យកម្ចីថ្មីឬក៏ជាពាក្យនិយមហៅឬក៏ជាពាក្យដែលសំរុំមកចេះតាហៅហៅឲ្យសំរុំឬក៏ពាក្យនេះយើងអាចនិយាយបានថាជាពាក្យដែលយើងគួរនឹងសំបើប្រាឬក៏ភាសារបស់យើងបាននឹងប្រើហើយយើងក៏បិយប្រាយ៉ាងដូចមួយនេះនោះសូមរិទ្ធានីនិមົນព្រះមហាឆេងស្វីងដើម្បីបកស្រាយក្នុងចំណុចនេះសូមនិមົນទៀនចា៎ นมัส္ထោរតនត្តីយ स्स ខ្ញុំព្រះអង្គសូមថ្វាយបង្គំប្រជុំ៣នៃព្រះត្រៃរងព្រុទ្ធរតនធម៌រត္ថសង្ឃរតដោយសេចក្តីគោរពជ្រះថ្លាนมัสការ៥មហាបញ្ញមូល៥ពុទ្ធាននៃសមាគមទូត្រងការបោះពុំនឹងអប់រំដោយសេចក្តីគោរពជ្រះថ្លាนมัสការ៥មហាកឿនមូល៣ជាពុទ្ធាននិយោបរិបត្តិរងទី1នៃសមាគមទូត្រងការបោះពុំនឹងអប់រំ មន្តធេរានុធេរៈប្រសង្ឃគ្រប់ប្រម្ងទូទាំងប្រជាជនជាចកកម្ពុជាញោមញាតិចិត្តកាមរាធិយុតិការបាស័កបាសិកាទាំងអដែលបានតាមដានស្ដាប់នៅនាទីសរស័ព្ភក្នុងវេលាឱកាសនេះខ្ញុំគណនាស្មារភាពសូមកាន់តីភ័យទោអាស័យអំពីសំណាក់ពុទ្ធបរិស័ទទាំងឡាយជាពិសេសម្ចាស់ជំនួយសូមលោកមានទឹកចិត្តកុំអន់សុពន់អីដោយសារតែ មានចំណុចខ្លះខ្ញុំកណាអាត្មាចេះពុំដល់ចឹងសូមអស់លោកជាអ្នកចេះដឹងអាចណែនាំពញ្ញុលមកកាន់កម្មវិធីរបស់យើងផងប្រសិនបើអស់លោកអាចធ្វើតបានលោកប្រសអស់លោកជាចាស់ទុំហើយមួយយ៉ាងវិញទៀតក៏ដោយជាខ្ញុំកណាអាត្មាមាននយោយឲ្យនយោយទៀតជាដដែលថា ខ្ញុំកណារអាត្មាមិនមែនជាអ្នកប្រាជ្ញប្រេងពិតបណ្ឌិតកវីជាអ្នកប្រាជ្ញចេះដឹងអីនោះទេមានតែអស់លោកដែលជាចាស់ប្រតិយ្យានឹងហើយជាជំនួយការដល់ប្រសារថ្លៃថ្លាហើយពីម្សិលមិញគឺតាក់តងនឹងពាក្យស័ត្វសាស្ត្រក្តីខ្ញុំមិនណើសូមរំលឹកឡើងវិញអាចស្ដាប់ច្រឡំអង្គុយគិតសង្កត់ទៅគិតថាអ្នកសួរនឹងអាចសួរពាក្យថាស័ត្វសាស្ត្រ អាចសັດទេសះឬកសាប់ទេសះហើយយើងស្ដាប់អត់បានអាចច្រឡំទៅជាសន្តិសះຕ້ອງអង្គុយគិតទៅថាអីបើហៅជាសັດសັດទេសះឬកសាប់ទេសះអញ្ចឹងបើសិនជាក្នុងករណីថាសអតជើងតស្រៈអាសអជើងតជើងរ មានចែក៣ថាក្បួនវយកណ៍ដឹកគេនិយាយអំពីសោសម្លេងអំពីរូបសាសអំពីនិកនសាសបើនិយាយគឺសំសអនុញ្ញាតឲ្យបកែក៥ខាងជើងស្វ័យតាមពិតម្សិលមិញហ្នឹងគឺសត្វវិជាបែបហ្នឹងខាងជើងស្វ័យណាសត្វទៅវិជាហ្នឹងអាចយ៉ាងអាចទៅសត្វទៅវិជាឬក៏សត្វសាសហ្នឹងអាចស្ដាប់វាអត់បានក្រែងលោសត្វទៅវិជាឬក៏ វិជាវិទ្យាស័ព្ទៈវិជានោះគឺវិជាដែលសិក្សាអំពីសូរសំឡេងអំពីរូបរបស់អក្សរអំពីរូបរបស់អក្សរជាដើមនឹងករណីលោកយើងស្ដាប់ច្រឡំសូមអស់លោកអ្នកសួរហ្នឹងក៏មានទឹកចិត្តអត់អនឯណានឹងក៏លោកខ្ញុំកណាតស្មាស្ដាប់អត់បានហើយបោកស្រ័យខុសហើយតកតងរឿងពាកលៀងនេះខ្ញុំកណាតស្មាមិនបងើមិនកតាយ ਉਤੇ ក្រោយអំពីបានសំណួរឲ្យដោះស្រាយមិនបាននោះបានសាក់សួរណប្រាជណចេះណដឹងក្នុងនោះមានលោកគ្រូបណ្ឌិតបរិទស្សាសាអាចារ្យក ුරු ពហុសោតចិត្តចនជាសាស្ត្រាចារ្យបាល័យសង្ក្រឹតនៃពុតិកសកលវិទ្យាល័យព្រះសីនុរេតនិងពុតិកវិទ្យាល័យព្រះសារាមរិត អ euh ើក៏ដោយជ oh uh, so ាល no ោកគ្រូទ okay. ុយ oh. គឹមសรียนនិងមិត្តភក្តិដទៃផ្សេងផ្សេងទៀតជាច្រើនតែជំនាញខាងភាសាបាលីហ្នឹងឲ្យបញ្ចេញមតិយោបល់មិនតែប៉ុណ្ណោះសូមប្តីតែប្រធិរៈព្រះវិខោទាំងឡាយដែលជាមិត្តនៅក្នុងកុតក្តីក៏ខ្ញុំកណារបានសាកសួរចឹងខ្ញុំកណារសរុបរួមមតិបាន២ចំណែកចំណែកទី1គឺឲ្យចំណែក ពីពីចំណាយគណនគណនចំណាយទី1គឺអំពីមតិរបស់លោកសាស្ត្រាចារ្យនិងមតិទី2អំពីមិត្តភ័ក្ដិទាំងឡាយបូករួមនឹងវចនានុក្រមមតិទី1អំពីលោកសាស្ត្រាចារ្យលោកថាឲ្យលោកគ្រូមែនប្រាំងចាដាមលោកថាលៀងនេះ គឺមិនមិនតែបតែកើតឥឡូវនឹងទេគ្រូមិនប្រាំងគ្រូជិតចូនអីគាត់ធ្លាប់លើតាំងពីគាត់បោះអីគាត់ធ្លាប់លើពាកលៀងនឹងដែរហើយពាកលៀងនឹងគឺជាពាកសៀមជាពាកសៀមដែលគាត់និយាយថាពាកលៀងនេះគឺជាពីចៃវរបស់ភិក្ខុដកសង្ឃដីមួយចេញ មានសក្តីថាມັນគ្រប់ទាំង3ទេមានតែស្បងមានជ័យពោក្រៅពីនោះមានរ័តប្រខົດមានអង្គស័កលក្ខជាដើមដែលគេបានរៀបចំចាត់ចែងឲ្យហ្នឹងគាត់ថាមួយលៀងណាមួយលៀងនេះសមតិមួយនេះគឺគ្រប់ប្រសង់ទាំងអស់យល់អញ្ចឹង ហើយនឹងពុទ្ធបរិស័ទទាំងឡាយទាំងអស់ហ្នឹងក៏ក៏យល់យ៉ាងដែរខ្ញុំកណារជឿថាយ៉ាងណាផ្នែកនេះគឺអាចសន្និដ្ឋានបានទាំងអស់ទាំងគ្នាណាអាយគ្រូច োন ក៏ថាមកខាងវាថាមកខាងហ្នឹងគឺមានតែជប៉ុនមានតែស្បង់វិណោទន័យជាមួយគ្នាតែដែរណានេះមួយផ្នែកដែលខ្ញុំកណារបានក្តោបមតិអំពី ព yeah. ្រះសង្ឃផ្សេងផ្សេងអំពីសាស្រ្តាចារ្យគាត់ដូចជាលោកគ្រូទូចគឹមស្រៀងនិងដែលគាត់បានឲ្យសាកសួរលោកគ្រូយិនវិរៈបតណាណាប៉ណ្ណេះគាត់ថាឲ្យបកស្រាយទៅតាមសុភវិបិទ្ធសិនហើយនឹងសិក្សាបន្តទៅទៀតណាមួយទៀតតាមវេជ្ជនានុក្រមវេជ្ជនានុក្រមលោកពញុលថា លៀងនេះគឺជាពាក្យសាមដែលដើរតួជាកិរិយាសព្ទមានន័យថាចិញ្ចឹមឬក៏ចិញ្ចឹមរក្សាឧទាហរណ៍លៀងជីវិតលៀងសัตว์បានសេចក្តីថាចិញ្ចឹមជីវិតឬក៏ចិញ្ចឹមសัตว์មួយនៃមួយវិញទៀតពាក្យថាលៀងនេះមានន័យថាចំណាយប្រាក់ចាត់ចែងភោជនីហា ដើម្បីតុល្យភ្នៀវឲ្យបរិភពឧទាហរណ៍លៀងភ្នៀវគេណាបានស្ក្តីថារៀបចំចំណាយចាត់ចែងភោជនីហាដើម្បីតុល្យភ្នៀវណាមួយទៀតពាក្យថាលៀងនេះមានន័យថាលបឲ្យសំណោកឬក៏សោកប៉ាន់ឧទាហរណ៍ស៊ីលៀងបានស្ក្តីថាស៊ីសំណោកស៊ីការសោកប៉ាន់ណានឹងមួយទៀត មួយទៀតលៀងនេះគឺនៅក្នុងពិធីគឺណាទីហោលៀងលោមបានសេចក្តីថាពិធីដែលគេរៀបចំឡើងដើម្បីលោមអង្វរគឺណាអរៈមួយទៀតក្នុងពិធីដែរលៀងអរៈគឺបានសេចក្តីថាពិធីដែលគេរៀបចំមានបាយនំចំណីស្រីសច្ចណាដោយមានភ្លេងលេងជាមួយនោះគេហៅថាលៀងអរៈបានជាមានពាក្យថា លេងដោយជ្រៀងលេងដោយជ្រៀងលៀងដោយជ្រេងណាលេងដោយជ្រៀងលៀងដោយជ្រេងណាលេងដោយមានជ្រៀងលៀងដោយមានជ្រេងណាហើយនេះខ្ញុំកណាបកស្រាយទៅតាមវចនានុក្រមដោយផ្អែកទៅលើនេះផ្អែកទៅលើនៃមួយបែបក្នុងចំណោមនៃទាំងអស់ដែលមានន័យថា រៀបឬចំណាយប្រាក់ចាត់ចែងនៅត្រង់ចំណុចហ្នឹងឯងដែលខ្ញុំកណាយចាប់អារម្មណ៍អស់លោកសាស្ត្រាចារ្យទាំងឡាយក៏ដូចជាអស់លោកអ្នកចេះទាំងឡាយសូមពិភាកជាមួយនឹងខ្ញុំកណារអាត្មាឧទាហរណ៍ថាត្រៃលៀងត្រៃនេះគឺ3ហើយណាត្រៃនេះគឺ3ហើយមានស្បង់មានចៃវមានសង្ឃាដៃនឹងវត្ថុផ្សេងផ្សេងទៀតជាបរិក្ខា តែគេបានរៀបចំចាត់ចែងហើយដោយចំណាយប្រាក់ចំណាយថវិកាយកទៅជិវណាដូច្នេះបើតាមអវ័យដែលលោកប្រើនេះពាក្យថាត្រៃលៀងនេះត្រៃនេះជានាមប្រមាណថែគុណណេតចំណាយឲ្យលៀងនេះដល់ទូជាគុណនាមដែលមានន័យថាដែលគេចំណាយប្រាក់ចាត់ចែងដើម្បីជិវអវ័យមួយដូចជាជិវតៃជាដើមហ្នឹងឯង កណតេបានសក្តិថាត្រៃលៀងគឺត្រៃដែលគេជียวហើយដែលគេចាត់ចែងហើយចុះយើងទៅផ្សាយយើងមិនតំបាច់ទៅរៀបចំខ្លួនយើងអីចឹង៥ហថាអត់ទេគឺមានគេរៀបចំចាត់ចែងរួចជាស្អាតគេដាក់នេះមកផ្នែកទៅគេដាក់ណែនោះមកផ្នែកទៅហើយគេរួមចូលគ្នាយើងគ្រាន់តែយកប្រាក់ទៅចំណាយទិញជៀវម៉ៅរួចជាស្អាតទាំងអស់ហ្នឹងគេហៅថាត្រៃលៀង មតិដែលខ្ញុំកណារកដោបបានមកប៉នេះມັນតន់គ្រប់គ្រាន់សមទឹកចិត្តរបស់អស់លោកអ្នកចេះអ្នកដឹងណាស់ឡើយទេយ៉ាងណាក៏នៅមានចំណុចបន្ថែមតទៅទៀតនឹងសិក្សាបន្ថតទៅទៀតហើយលៀងនេះគាត់សួរថាតើសរសេរស្រាអាឬក៏សរសេរស្រាអីគាត់ថាសរសេរស្រាអីទៅពោះពាកលៀងនេះคล้ายមកអំពីពាកសៀមកណារប៉នេះជាដើមសូមអរគុណសូមអរគុណ ចូលចាំជាក់ថាងត้ําសៃវដាជាតិខែម៉ាធ្លំតឯតការទឹកដីខ្មែរធំទូលំទូលីយផ្សំផ្សាយរឿង អងាញ់តាមលើកបំកំំកលចិត្តជាចាំຕົងឡើងជាជាតិច្បងអារយ៉ាងធោខ្ពងពួរឆាតឆាំ បានចាញ់ផ្សពផ្សាយគ្រប់ទឹងទាំងឡាយចុងបបពីសង្ខសនាសិលបង្ចំលាក់វិញចិន គុណិតសកសាដំត្រៃទួងស្នាំងវិជាអាចជោគសកសាជាកលការខ្មែរផ្សងឲ្យទៅខ្មែរយីចលស្ដាំសៅវដាម បានប้านចចាបាញ់ជាងប្រាំថងពុញខ្មែរតការតាំងចិត្តឲ្យមុំខិតខំប្រឹងបាញ់ចាញ់ដល់កាងដល់លៃ ជាដំណគ្មាយយ៉ាងឲ្យបាត់គំស្កោរងរឿងឡើងតាមសាវដានេតិវិភិសាសាអសសះ ណែនសុមអបគុនចំពោះព្រះមហាឆេងសវែងបាននិមន្តបកស្រាយនៅពាក្យពេចដ៏មានអត្តន័យគឺពាក្យថាសត្វវិជាឬក៏អាចនឹងច្រឡំទៅនឹងសត្វៈវិជាដែលមួយគឺវិជានៅក្នុងការចិញ្ចឹមនៅក្នុងការគ្រប់គ្រងទៅលើសัตว์ឯសត្វៈវិជាគឺវិជាដែលចេះនៅក្នុងសូសัพท์ទៅវិញប៉ុន្តែទ وبي យ៉ាងណាក៏ដោយគឺក៏ជាពន្លឺមួយដើម្បីជា ចំណំណោះស្រ ாய் ធ្វើឲ្យប្រិមត្តពិសេសអ្នកដែលជាអ្នកស័ក្តិសួរនោះលោកមាននៅគេហៅថាទឹកចិត្តនៅក្នុងការយកទៅត្រិះរិះពិចារណានិងតាមដានបន្តទៅទៀតជាងនេះគឺថាពាក្យថាលៀងនេះក៏ជាពាក្យដែលយើងនិយមប្រើប៉ុន្តែយើងពុំដែរគិតបានដល់ថាតើមានប្រភពមកពីណាហើយតែយើងប្រកាន់ប្រើនោះមានសភាពឬក៏មានលក្ខណៈត្រឹមត្រូវដែរឬទេ អ៊ីចឹងការដែលយើងបានចេះបានដឹងអំពីអ្វីដែលជាចំណុចដែលយើងមិនទាន់បានចេះបានដឹងនឹងបានច្បាស់លាស់នោះគឺជារឿងមួយដ៏ប្រសើរបំផុតឥឡូវអនុញ្ញាតបើកប្រព័ន្ធទូរសាពទាំង៣ប្រព័ន្ធគឺប្រព័ន្ធទី1 099 998 108និងប្រព័ន្ធទី2របស់យើងគឺ0236798108 010កត់ 22 11 08នេះគឺជាខ្សែទូរសាពទាំង3ប្រព័ន្ធដែលប្រកាសដំណាប្រគលម្ចាស់ញាតិញោមស្រីប្រុសទាំងឡាយដែល ਲੋ កអាចអញ្ជើញចូលរួមបានហើយសូមអនុញ្ញាតទទួលខាង090ទទួលខាង023បើពីកម្មវិធីសូមចម្រើនបើណាញោមសូមស្ដាប់សំគមកម្មនាណាស់ញោមនេះខ្សែទូរសាយ៍របស់ព្រះអង្គវិញបាទសូមចេញមានប្រសាសន៍លោកអ៊ំបាទណ៎ណ៎យួនណបានស្ដាប់កម្មនាម្ចាស់ព្រះអង្គ នឹងលៀងព្រះអង្គមានចារិកានឹងគឺបើសូមអះត្រ័យគឺព្រះមហាឆេងសេវេងបើថាលៀងនឹងបើតាំងដំណាធ្លាប់ដឹងអាចធ្លាប់បានជួគ្រូច្រើនណាស់ដល់ធ្លាប់រស់នៅពីតោរហូតដល់បានតំណើវត្តហ្នឹងលៀងនឹងសំដៅយកមកខាងដោយកណានចាស់ព្រះអង្គលេខាវិមុននឹងអញ្ចឹងមកខាងហើយខ្លះហ្នឹងក៏ថាមកជាងដោយសារអីដោយសារតែគាត់យល់ឃើញថាក្នុងវត្តមួយមួយ អឺមានការវ <sang ិទ okay. ្យាមានតោតឆ្វេងតោតស្ដាំហើយក៏អត់ទៅចាប់បារំងពីរឿងអីគេគាត់នឹកឃើញថាឆ្វេងស្ដាំហើយពីខាងឆ្វេងនេះគឺ៣ដល់អញ្ចឹងគាត់កាន់មួយគាត់គិតឃើញថាដូចជួយរិញតំណាងឲ្យខាងតោតលាទិហហ្នឹងអញ្ចឹងរីកតោតឆ្វេងយោតោតស្ដាំអញ្ចឹងគាត់អត់ថារិកឆ្វេងស្ដាំនេះទេគាត់ថាមកខាងពួកនៅក្នុងខ្ញុំកាន់មកខាងបាទហើយឆ្លាក់ថាខ្ញុំមកទឹមណាបាទយូរយូរទៅទៅជាមកលៀង នឹងហើយដែលដែលគាត់ដឹងមកជិះទូផ្សេងឥឡូវហ្នឹងតាមដាល់ទៅគ្រប់វត្តគ្រប់ប្រករហូតហើយគឺគាត់យល់ឃើញតែអញ្ចឹងគាត់ជួយមកខាងគាត់កាន់មកខាងព្រោះដាល់យើងមិនលៀងហ្នឹងវាអាចដូចជាពាកអានយ៉ាងអញ្ចឹងសម្រាប់អមស្ដាច់ហ្នឹងហើយស្ដាច់ទៅដូចជារ៉ាមីអញ្ចឹងមានកំពូលហ្នឹងក្នុង៣ហ្នឹងគឺការប្រៃអមហ្នឹងហ្នឹងយូរយូរទៅគាត់យល់ អ៊ីចឹងកាត់កថាអញ្ចឹងមិនមែនជាលៀងសម្រាប់ចំចំអីដែរខ្ញុំណាធ្លាប់ដឹងមកពាក្យហ្នឹងលើយើងព្រាបជាថាដូចជាពាក្យថតកថាអញ្ចឹងកាលណាម្ចាស់តាមពោលតកថាអញ្ចឹងយើងអត់បានចាប់អារម្មណ៍ថាថតហ្នឹងសម្រាប់យករូបយកឲ្យមកបដិបត្តិប៉ុន្តែដល់ពេលសួរប្រតិជាខាងដើមលោកធ្លាប់បញ្យល់មកថាថតហ្នឹងគឺសំដៅយកការដ៏ចិនចការហួងហែង ណាស់ប្រកាសធ្លាប់រក្សាថាបោះអាញ់អីចឹងទៅដល់វាប្រគិននោះហើយឲ្យឲ្យយើងកាត់ស្ដាច់ពីបោះអាញ់កពអាញ់ស្បងអាញ់ត្រៃអាញ់ចឹងណាស់ខ្ញុំគ ণা សូមចូលរួមនឹងសូមស្វាគមន៍លាព្រះអង្គបាទចំរើនពរឋានភិបបញ្ញាបញ្ញាណាស់តែតែរោគរៈសូមអធិស្ឋានសូមសម្រួលគឺមិញនេះមិនមែនព្រះមហាគឿនបលៀងទេគឺព្រះមហាឆេងសុវេងណាសូមកាយសំរួលបែនេះឥឡូវនេះសូមទទួលខាងសោម23សាសជាថ្មីពីកម្មវិធីសូមចំរើនពរ ចង yeah. mm -hmm. ់ក្រឆ mm -hmm. ាយបងកុ course, ំចាបាទចំណានប៉សុំចេញមានប្រសាសបងខ្ញុំកណាមុននឹងនិយាយខ្ញុំកណាសុំខណាទើបទឹកគេមុនបាទសិនគឺខ្ញុំកណានិយាយទៅឲ្យខំបើបើអត់អីទេចេញមានប្រសាសធម្មតាក៏សុំចេញខ្ញុំកណាខ្ញុំកណាចង់និយាយថាពាក្យថាមួយលៀងនេះគឺចែកចែងមកពីពាក្យចាស់ពីដើមលោកតានិយាយថាមួយលៀង តាមគាត់ទៅចង់ទិញសម្ពុតអីមួយស្លឹកអញ្ចឹងវត្តតែងនិយាយថាឲ្យសម្ពុតមកលៀកមកអញ្ចឹងនេះសម្រាប់ពាកដែលប្រើចំពោះអឺវត្តបារាស័កទូទៅតែចំពោះមួយលៀងហ្នឹងគឺប្រើសម្រាប់ព្រះភិក្ខុសង្ឃអញ្ចឹងទៅមានពាកនឹងថាមួយលៀងហ្នឹង មួយលៀងនេះវាមិនអាចប្រប់បីបានទេព្រោះពេលកណន័យថាមួយស្រ័យពាក្យថាមួយស្រ័យមានមានគ្រប់គ្រប់ទាំងអស់ទាំងឆាត់ទាំងបានទាំងសង្ឃាដៃគឺណាតែចំពោះថាពាក្យមួយលៀងនេះខ្វះបានខ្វះសង្ឃាដៃបាទបាទ អពនយើងនឹងមានប្រសាទតែតែប៉ុណ្ណឹងទេណាសូមអរគុណបងណាបងអរគុណចំពោះការបញ្ចេញជាមតិយោបល់បងនេះគឺជាការនឹកឃើញរបស់គាត់ទេអ្វីដែលជាចំណុចសំខាន់នោះសូមបញ្ជាក់សាជាថ្មីនិងជម្រាបជូនផងដែរថាបើយើងគិតអំពីពាក្យអឺលៀងនេះគឺពាក្យដែលកម្លាយដែលបើយើងនិយាយទៅថាពាក្យកំចៃនៃភាសាថៃនិយាយដល់ចំពោះអញ្ចឹងទៅហើយ ហើយតែព្រៃមិត្តរួចជាលោកសាស្ត្រាចារ្យធំធំនៅលោកបានបញ្ញុលបកស្រ ாய் ដែលព្រះមហាចេញសវិញបានលើកមកអំបញ្ញមិញមិនមែនគាត់ថាសម្ពុតមកស្លៀកដល់ពេលអ្នកខ្លះហាយមិនច្បាស់ទៅសម្ពុតមកលៀកហើយដល់ភិក្ខុសងទៅហាយលៀងវិញអានឹងគឺយើងជាការសម័យសម័យមួយយ៉ាងធំណាស់ហើយអត់មានប្រភពនិងមានវត្ថុតាងច្បាស់លាស់ ហើយកុំអោយប្រិមិតលោកកានយកសិកដីទៅមានការផន់ច្រឡំហើយចំពោះត្រៃមិនមែនសំដៅទៅលើឆ័ត្រមិនមែនសំដៅទៅលើបាទអីទេសូមអស្ចារ្យស្អីគឺសំដៅទៅលើស្បောင်းសម្រាប់ស្លៀកនេះមួយជីវរយើងហៅថាជីពរនេះសម្រាប់ក្រពុំ10 រំខាងលើនេះពីរឯចំណ័យសងគឺដេសម្រាប់ក្រាលសឹងឬក៏យើងដណ្ដោបអីជាដើមឯចំណ័យយើងប្រើតែមានបាតមានឆាត់មានអីអីតាមតែយើងនឹកឃើញនឹងគឺជារឿងមួយដែរ ទីទីដែលມັນអាចទៅដូចបានហើយក៏ជាចំណុចដែលມັນអីទៅជាការយល់ឃើញរបស់គាត់តែកម្មវិធីសុំធ្វើការកែសម្រួលនិងធ្វើការជូនតំណែងឲ្យបានច្បាស់លាស់ថាបើសិនជាយើងនិយាយពាក្យថាលៀងគឺបានដល់ស្បងហើយនិងជីពអាយចំណាយកាលបើយើងនិយាយពាក្យថាត្រៃ គឺបានដល់ស្បងជិពោហើយនឹងសងកេដីហើយពីនេះក៏ជាការជូនដំណឹងទៅដល់លោកអ្នកប្រាជ្ញឬក៏អ្នកចេះដឹងទាំងឡាយសូមមេត្តាជួយត្រិះរិះពិចារណាថាតើយើងគួរប្រើពាក្យមួយចំហៀងមួយខាងដោយលើលោកអំថលលោកបានលើកឡើងឬក៏មួយយ៉ាងណាពីព្រោះពាក្យត្រៃសូមចម្រើនបើថាគឺបានតែស្បង ពីបោសង្ខេតវិញมันអាចរាប់បាននិងរាប់ឆាត់អីយ៉ាងណាចោលទេនិងសូមអធិស្ឋានអីគឺជាការសំまស្រមៃនិងជាការចូលរួមបកស្រ াই និងជាការយល់ឃើញมันជាថ្្វីទេតែសូមកែសម្រួលឲ្យបានល្អតែម្ដងឥឡូវនេះសិបប្រព័ន្ធទូរស័ព្ទរបស់យើងក៏នៅបើកបន្តទៀតហើយគឺទាំងបីប្រព័ន្ធគឺ099 998 108 023 67 98 108 010 922 11 08ព្រះមហាគឿនបន្ទាលរួមជាមួយនឹងព្រះមហាឆេងសវែងនេវលាព្រឹកនេះជាវិក្កមន៍ក៏បាននិមន្តបោសស្រាយក៏ដូចជាចូលរួមបញ្ចេញជាព្រះមតិយោបល់និងយោបល់កន្លងមកនេះហើយឥឡូវដើម្បីឲ្យផ្សារភ្ជាប់ជាមួយនឹងចំណ្រិចនេះដែលប្រិយមិត្តញាតិយោមលោកបានហើយទូរស័ព្ទមកឬក៏កំពុងតែហៅមកយ៉ាងណាណោះសូមអនុញ្ញាតសាកសួរទៅព្រះមហាគឿនបន្ទាលបន្តិច ពាក់ព័ន្ធទៅនឹងភាសាដែលយើងធ្លាប់តែនិយមធ្លាប់តែប្រើប្រាស់បើយើងនិយាយទៅថាស្ទើរតែយើងទាំងអស់គ្នាអាចចេះអាចដឹងហើយប៉ុន្តែយើងពុំដែរបានពិចារណាថាតើការប្រើប្រាស់ឬក៏ការនិយាយនៅពាក្យពេចនេះយើងពេលដែលយើងសរសេរពេលដែលយើងរៀបចំនោះយ៉ាងដោយមនិចដូចខ្ញុំកណាចាប់អារម្មណ៍ទៅលើពាក្យថាចាណាចាឬក៏បាទចាដា បាទនឹងគឺអ្នកក្លាសគាត់សេះដូចថាបើយើងនិយាយទៅគឺបាទបាទយើងឆ្លើយណាដូចតែយើងសួរថាអូនអូនអើយអញ្ចឹងទៅមកផ្សួរហើយចុះបាទអញ្ចឹងគាត់ថាគាត់ឆ្លើយបាទបាទអញ្ចឹងមកគឺថាសេះនឹងតើសេះទៅលើតឬក៏សេះទៅលើតហើយមួយទៀតតើការសេះនេះមានជាងរផងឬក៏មួយយ៉ាងដូចមដិចនេះពាក្យមួយពាក្យមួយទៀតគឺចង់សាក់សួរទៅលើពាក្យតាចាចា ចាស់ឬកញ្ចាស់អានឹងគឺសូមនិមន្តបកស្រាយចំណុចនេះហើយបើសិនបើយើងសរសេរតែយើងប្រើនៅអសញ្ញាអវយមានវណ្ណយុត្តិក្នុងចំណោមទាំង19វណ្ណយុត្តិអញ្ចឹងព្រះមហាចេញសវែង19ណា នឹងដែលយើងបានចែកគ្នានៅកម្មវិធីទស្សនាតានអសរសាសនេតិវិភិសាសអសរសាសនៅបណ្ដាញទូរទស្សន៍ MyTV ដែលមានការចាក់ផ្សាយជូនតាមរយៈបណ្ដាញទូរទស្សន៍ MyTV ជារៀងរាល់ព្រឹកថ្ងៃច័ន្ទវេលាម៉ោង5រហូតដល់ម៉ោង5:30នាទីឥឡូវចំណុចនេះពាកចាស់ហើយនិងពាកបាទនេះប្រមាណគឺនៅលៀងតៃយើងសរសេរយ៉ាងដូចប ндай ដែរឬក៏យើងគួប្រើសញ្ញាណាខ្លះដើម្បីឲ្យពាកនេះ អើខ្លាយទៅជាពាកដែលអាចប្រើឲ្យមាននៃសព្វត្រឹមត្រូវព្រោះប្រសិនបើយើងកលែកទៅដល់ការនិយាយពុំជាថ្មីតែបើយើងស្ដីទៅដល់ពាកដែលយើងសសេរហាក់ដូចជាមានបញ្ហាច្រើនផងដែរចំណុចនេះសុំរដ្ឋានិមົນព្រះហាកើតមលៀងបកស្រាយបញ្ញាយបញ្យល់តាមសំគួរសិក្ដីនេះសុំនិមົນលោកជាទីសុំរដ្ឋានិមົນកាលាអរប្រគុណតកតងនឹងពាកខ្មែរយើងដែលមានការប្រើនៅក្នុង វិស no ័យសរសាស្ត្រនេះយើងឃើញមានពាក្យខ្លះតើកូនន័យថាវិស្ណូអេសូដែលលឺឡើងនោះវាប្លែកពីការសរសេរឬក៏មានលំនាំភាសានៃការសរសេរពាក្យខ្លះយើងអាចនឹងច្រឡំទៅលើការសរសេរជាពិសេសការសរសេរតែម្ដងតើតើនឹងការសួរសំណួរអីមួយហ្នឹងទៅឃើញតែងបរោះយើងហ្នឹងតែងឆ្លើយថាបាទហ្នឹងគឺចង់និយាយថា ក្នុងនោះនឹងពាក្យថាបាតកន្លែងហ្នឹងគេចង់និយាយអំពីខ្លួនខ្លួនយើងហ្នឹងដូចយើងនិយាយថាខ្ញុំព្រះបាតម្ចាស់ហើយអ៊ីចឹងទៅយើងទៅប្រើបដសាអានឹងតោហ្នឹងបានក្នុងនេះហ្នឹងយើងឆ្លើយថាបាតហ្នឹងទៅប្រើបដសាអានឹងតោបាតនឹងឆ្លើយក៏ចម្លើយដែលមនុស្សប្រុសឆ្លើយចំពោះណានាមួយដែលគេហៅហ្នឹងមានន័យថាខ្លួនយើងហ្នឹងជាអ្នកឆ្លើយអ៊ីចឹងហើយបានយើងនិយាយថាព្រះបាតឬក៏បាតហ្នឹងមានន័យថាខ្លួនយើងបាតហ្នឹងហើយ តេតោនឹងបញ្ហាផ្សេងទៀតដូចជាពាក្យថាចានិងជាដើមយើងទៅសរសេរចដសានឹងសនឹងសម្រាប់ស្រ្តីឆ្លើយទៅលើណាមួយវិញដែរពាក្យថាបាទនឹងបើប្រុសបាទនឹងបងទៅស្អាងនឹងតដល់ពេលស្រ្តីឆ្លើយប្រុសនឹងដែរគេហៅទៅណាមួយទើបឆ្លើយមកក៏ឆ្លើយថាចា មានតែពាក្យនឹងរៀងបង្អោបន្តិចអត់មានពាក្យអត់មានពាក្យថាបតောက်អីពីមុខទេជដល់ស្អានឹងសនឹងជាពាក្យលំនាំដែលមានសទុនឆ្លើយទៅលើនាមមួយថាចាសពាក្យនឹងតែបើសិននេះចម្លើយជាធម្មតាអូម៉ាដែលយើងសួរគាត់ទៅគាត់មិនមែនជាចម្លើយដែលគាត់ត្រឹមតែឆ្លើយថាចាសទេគាត់ជាការយល់ព្រមយល់ព្រមមានថាគាត់ពិបាកបាយហើយនៅ អ៊ីចឹងបើយើងគាត់ឆ្លើយមកវិញថាចាយើងទៅអាហ្នឹងយើងជាចម្លើយមួយដែលទៅសេជော်ឲ្យស្អានឹងនឹងនឹងសហ្នឹងប្រតែអាចចម្លើយមួយទៀតគាត់នៅជាការចម្លើយយល់ព្រមថាបានបរិភោគហើយយាយហើយអ៊ីចឹងឆ្លើយថាចាអ៊ីចឹងយើងអាចទៅសេជော်ដាក់ស្អាទៅដាក់ឯង កកបាតកកបាតពីលើគណៈទីស្អាតទីសេអានឹងនឹងចម្លើយនឹងគឺទីបានគណៈអរគុណសូមអរគុណប្រមហាគឺពលលៀងបាននិមົນបោះស្រ ாய் នេះគឺជាចម្លើយមួយដល់ល្អហើយក៏ជាការបំផុសនៅស្មារតីសម្រាប់គណៈប្រគុណជាម្ចាស់ញាតិញោមស្រីប្រុសទាំងឡាយផងដែរពីព្រោះដោយបាទគឺបានិងតអញ្ចឹងព្រះមាគឿនពលលៀងបន្តបើសិនបើយើងពាកសរសេរគឺត្រូវមានឧបទិនសញ្ញាមួយទៀត អំពីព្រោះជាការបញ្ជាក់ឬក៏អូទានសញ្ញានេះគឺការឡើដោយការញាក់ឬក៏ការដែលយើងប្រកូកប្រកាសអអ្វីមួយជាសញ្ញាដើម្បីឲ្យបានដឹងឲ្យបានយល់ឲ្យកាន់តិច្ចច្បាស់នេះប្រការមួយចំណុចដែលគួរចាប់អារម្មណ៍មួយទៀតយើងឃើញពាក្យថាចាចាហ្នឹងគឺយើងនិយមហៅចាចាប៉ុន្តែបើតាមតាមតែការសរសេរគឺ ចានឹងសមិនម him... ែនចាស់ទេតែមិនមែនមិនចាទៅទេតែវាតែពាកដែលយើងប្រើនៅក្នុងទម្រងដែលតកកលខលឬក៏យើងយល់ព្រមអត់ឲ្យភ្លៀមភ្លៀមដូចអឺតើអញថ្ងៃហ្នឹងអត់ទៅរៀនទេចាអាហ្នឹងគឺយើងប្រើពាកចានឹងបូកលេខសញ្ញាលេខបូកពីខាងលើហើយឲ្យតសញ្ញាកកបាទនោះតែចំណាយខាងពាកតចាចាហ្នឹងគឺយើងឆ្លោយ quei ដែលមាននានាម្នាក់ហៅឲ្យដោយប្រការណា ដោយសំដាយព្រះនរោត្តមសីហនុលោកតែងតែមានព្រះរាជអង្ការនឹងគឺប្រាជ្ញានឹងគឺថាមិនបានបាទទេគឺថាចាជាទំនៀមមួយនៃអង្គសាស្ត្រឬក៏យ៉ាងដូចមរេចខ្ញុំបកកាណាអាត្មាពុំបានដឹងច្បាស់ទោះយ៉ាងដូចជាព្រះមហាសមេធិទិត្របដៃជូតតញ្ញាណជូតណាតគឺយើងបានសកសួរទៅដល់អ្នកដែលកើតជានីសម័យកាលនោះគឺសំដាយលោកពំបែពំបានប្រើពាកហៅព្រះអង្គផ្ទាល់សំដាយផ្ទាល់ថា អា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  ឬក៏យ៉ាងដូចមិនដេចដែរនេះគឺជាប្រការមួយដែលគួរឲ្យចទីចាប់អារម្មណ៍មួយទៀតចំណុចនេះផងដែរផ្សារភ្ជាប់ទៅការព្រះមហាឆេងសវែងតែនិមົນមុននិមົນព្រះមហាឆេងសវែងសូមអញ្ជើញញាតិញោមសិស្សពុទ្ធទាំងឡាយសាអញ្ជើញតាម្នាក់តាមរងមកកាន់ប្រព័ន្ធទូរសាស្រ្តរបស់យើងໂດຍដែលបានចម្រាបជូនគឺ099 998 108 023 67 98 108 010 22 11 08អាសូមបើកវងកញ្ចក់បន្តិចម្សិលមិញនេះទាំង3ប្រអងហ្នឹងគឺបានដំណើរនិមន្តទៅសំដាយពធហើយរួមនឹងឲ្យថាចង់ដឹងថាតើសុពលភាពនៃវត្ថុ របស់ខ្លួនឯងហ្នឹងគឺថាអត់បានដល់ណាវិទ្យុ108ហ្នឹងគឺទៅដល់ថ្មរូងទឹកដីនៃដល់ជាស្រុកអីគេព្រះមាចេញស្វីមានបានជ្រាបហ្នឹងដល់កំពង់សិលាខេត្តបរសាណាស្រុកកំពង់សិលាខេត្តវិស័យហ្នឹងគឺនៅដល់ទីនេះគឺអេយើងទៅនេះអត់បានសាក់សួរទីនេះតែយើងបានសាក់សួរត្រឹមអឺបើនិយាយទៅថាស្រុកស្រុកជូកហ្នឹងហើយស្រុកជូកខេត្តកំពតតែចេញខ្ញុំពីរូបមនីយដ្ឋាន ឯកេះកន្លែងថ្មរូងរមនីយដ្ឋានទលមុខរមនីយដ្ឋានកិរីរំលោកបានស្ដាប់ឬវត្ថុនេះគឺរំភើបមែនតែនតែមិនទាន់ស្គាល់មុខកេះស្គាល់តែខ្ញុំគណនាឥឡូវទទួល0991សិនពីកម្មវិធីសូមចំណានប៉ះសូមអនុញ្ញាតបတ်សំឡេងវត្ថុទាំងអស់តែម្ដងអ្នកអ្នកដែលចង់ចូលក្នុងខាង099ក៏ទូយ79ណា របស់កាយនឹងនាងគូទៀតខ្លីបាទពាក្យនិយាយលៀងនឹងឮអើគុនចាំងក៏មົນព្រះអង្គមានទេរដ្ឋាការថាអាទៀតនេះລະមួយទៀតអាទៀតគឺសកលតាពេញទូលទៀតនឹងនិយាយទៀតនឹងមានបែបឯងនឹងនិយាយប្រវត្តិរបស់និយាយដូចនេះអត់ថាតែទៀតផងនឹងទៀងទៀងគូ ន <if> <ave> ah ៅនៅសុខមិនទៀនខេកអាដល់ទៀនធូលសេវីមានទៀទៀត6គុណបាសទៀតមួយទៀតទៀនសេវីស្នាទៅបានជួងផ្សេងជឹងជោទីអាទេថាបសុំអធិស្ឋៃថ្ងៃក្រោយសូមមេត្តាសម្บูรณ์ពពាន់វត្តជួយឲ្យស្រួលសូមចម្រើនបុញ្ញត្តញោមចេះកុំកុំបាយស្ដាប់តាមវត្តជួយអីគឺថាយើងបិទបិទជោលទៅ ឬក៏យើងដើរឆ្ងាយឬក៏យើងបែរខ្នងដាក់បន្ទប់គុំស្ដាប់សម្លេងយើងវិញតែកាលណាញោមព្យាយាមស្ដាប់សម្លេងយើងវិញយើងពុំមែនជាអ្នកផ្ដាល់សម្លេងទេយើងគឺជាអ្នកស្ដាប់ផងជាអ្នកផ្ដាល់ផងអញ្ចឹងມັນជារឿងមួយដ៏ល្អទេស្ដាប់มันសើបានច្បាស់នៅអវ័យដែលជាសម្ឌូររបស់គាត់ព្រះមហាចេញសវែងឆ្លងកាត់បដពិសោតនិងអវ័យដែលយើងគូឲ្យជាទីចាប់អារម្មណ៍នោះខ្ញុំកណាបចាប់អារម្មណ៍ទៅលើពាក្យមួយដែលញាតញោមលោក អរនិយមប្រើហ្នឹងគឺខុសស្ទើរតែការច្រើនដែរតាមរយៈ5វិធីបននានាដែលលោកសុសេនៅកម្មវិធីបនឬក៏យើងហៅភាសាបរទេសលាយខ្លាយហ្នឹងថាប្រូក្រាមនោះគឺគាត់ប្រើពាក្យថាដាណាបើពាក្យដាហ្នឹងអាចនឹងច្រឡំទៅលើពាក្យថាដាថ្មដាដែរឬទេព្រោះមកជិះទៅវិញព្រោះមិនសមមិញទៅថ្មរូងហ្នឹងគឺ គ្រឿងថ្ម toml tom ច្រើនហ្នឹងគេហៅអាចថាជាថ្មដាដោយប្រការណាហើយឬក៏ពាកដាដែលយើងហៅថាបនដាលៀនបនដាអីជាដើមនេះតែយើងសរសេរយ៉ាងដូចមួយដិចឲ្យមានអត្តន័យយ៉ាងណាហើយមួយទៀតពាកពិសដាពិសដាគឺហេតុអីបានជាយើងចាំបៃប្រើរលនៅក្នុងចំតើមកអំពីសัพท์នៃភាសាបាលីឬក៏សัพท์នៃភាសាខ្មែររបស់យើងស្រាច់ស្រាប់ហើយសុំអត្តន័យនិមន្តដល់ខ្លៃសុំនិមន្តណា តើតងនឹងពាក្យពិសដាហ្នឹងគឺជាពាក្យសំស្ក្រឹតពាក្យបាលេថាវិតធារៈណាពាក្យសំស្ក្រឹតថាវិស្តារៈគឺយោវជាបតើជាពិសតារៈតែយើងអានតជាដថាពិសដាណាពិសដាហ្នឹងប្រែថារុងគីសក្តីប្រែថា អធិបាយសិក្ដីធ្វើសិក្ដីឲ្យមាននៃវែងជ្រាលជ្រៅតើមាននឹងយល់គណនានឹងហៅថាពឹស្ដាគឺជាពាក្យកម្ចីមកពីសំស្ក្រឹតបើឡេថាវទថរៈគណនាអាយពឹស្ដាដែលបកប្រែថាព្រះអង្គបានទេសនាពីម្សិលមិញគឺតាមពុទ្ធពាក្យនឹងពាក្យតារៈទេប្រែថាទិរិយាឆ្លងទិរិយាចម្លង តាមនៃនិយមនៃព្រះពុទ្ធសាសនាมันមិនដូចថ្មដាដែលយើងសរសេរដអដាក់ស្រានឹងពាកខ្មែរយើងឲ្យនឹងពាកបាលីគឺតារៈខ្មែរយកមកប្រាថតាដាបោសលៀនឬក៏ដាបាតលៀននេះគឺជាទំនៀមប្រពៃនេះខ្មែរយើងតាមតាមប្រពុទ្ធសាសនាដែលយកតាមចលកាលមហាកាលណាដែរគាត់ធ្វើអកទីន5 9ដង កណាក្នុងមួយឆ្នាំហ្នឹងតាំងពីស្រោផាមរហូតដល់សៅដាក់ជំងឺរកកណាអរលោកអាចទៅស្រាវជ្រាវសិក្សានៅក្នុងរឿងចលកាលមហាកាលដូចជានៅក្នុងភ្នាក់ភ្នាក់មួយកណាទៀនភ្នាក់មួយហ្នឹងកណានិមន្តទៅមើលសូមអញ្ជើញទៅមើលតើឃើញហើយណាចលកាលនិងមហាកាលគាត់ធ្វើទៀន9ដងប៉ុន្តែខ្មែរយើងគាត់ធ្វើតែ2ដងឯណាណា2ដងគឺ ចុងក្រោយនេះគឺដាលៀនឥឡូវនេះខែនេះភាសារដូវនេះគឺកំពុងតែធ្វើកណាស់ឲ្យខ្ញុំគណនាបានទទួលទេស្ណាំមួយក្រេតដែរគឺដាបាតលៀននឹងរុករកដាបោះលៀនបានស្ក្តីថាក្រឡយអំពីការប្រមូលផលស្រូវរបស់គាត់រួចរាល់អស់ហើយណាគឺគាត់តែងតែធ្វើប៉ុនរំលឹកនឹកដល់គុណបុធនីបង្កងគីរបស់គាត់នោះនឹងដើម្បីបន្តការងារកសិកម្មនេះទៅក្នុងថ្ងៃ ខាងក្រោយឆ្នាំខាងក្រោយទៀតករណាអញ្ចឹងពាក្យថាដាលៀននេះគឺដាសរសេរតដាក់ស្រៈអានិងរករណាហើយដល់ទៅពេលខ្មែរយើងសរសេរបន្តមកទៀតគាត់សរសេរដដាក់ស្រៈអាតែដាក់រផងករណាដាលៀនបានសក្តិថាអ្វីអ្វីដែលគាត់ធ្វើហ្នឹងគឺសម្រាប់ឆ្លងឆ្លងដោយសារអីដោយសារសទ្ធាតាមប្រពុទ្ធដីកាថានៅសទ្ធាយតរតិអោកឃាំងនោះ ណាអញ្ចឹងគាត់យកជំនីឲ្យជំនឿហ្នឹងទៅឆ្លងនៅអនឡុងគឺការមកធៈពវោខអវិជោខទិតថោខៈគាត់ណាសុំអបព្រគុណសុំអបគុណគាត់ជុំតាដែរគឺយើងសរសេរណាអត់មានរោទេណាណាគាត់សុំអបព្រគុណចំពោះព្រះមហាចេញស្វេងបានបកស្រាយច្បាស់ណាស់នៅពេលអស់របស់បាទមហាចេញស្វេងព្រះមហាកឿមុនលៀងគឺជាកវីមរូករមព្រមទាំងគឺជាអ្នក ជាដឹងមួយរូប២រូបនឹងគឺថាក្នុងសម័យកាលនេះគឺជាការរួមចំណាយសម្រាប់សមាគមត្រូវទรงការបពុម្ពនឹងអប់រំនឹងសង្គមជាតិរបស់យើងទាំងមូលផងដែរសូមអនុញ្ញាតប្រគេននឹងជ្រាបជូនដោយសារតែចង់ម៉ោងហើយអំពីសមាគមត្រូវទรงការបពុម្ពនឹងអប់រំគឺមានរៀបចំនៅកម្មវិធីទស្សនាទានអស តាមបយៈវត្ថុ SM 108ទស្សនានទីនអសាស្ត្រសាស្ត្រតាមបយៈទូរទស្សន៍ My TV វេលាថ្ងៃច័ន្ទវេលាម៉ោង5រហូតដល់ម៉ោង5:30នាទីចောင်းឃើញរូបគឺនៅទូរទស្សន៍គឺមើលឃើញប្រមហាចែងសវែងមានជាតិមុខជាតិប៉ោចជាតិបានឯចំណាយខាងមួយទៀតគឺនាថ្ងៃសៅរ៍ទី8នេះកម្មវិធីទស្សនានទីនប្រពុទ្ធសាសនាសម្រាប់មនុស្សចាស់នឹងប្រ rup នៅទឹកដីនេភូមិមិលុបគុំរកាស្រុកពេលរង្ខែពេលវេលាដែលមានការចែកជូនដំណើមួយចំនួន អធិរគុណដែលនៅនេះគុំរកានៅតែម្ដងប្រសិនបើប្រិយមិត្តយុទ្ធនោមលោកមានបំណងចង់ឧបត្ថម្ភចូលរួមនោះអាចទំនាក់ទំនងបានតាមរយៈប្រព័ន្ធទូរសាព0 10 ពត010គត់62 2000 012 62 2000ឬអស័យដ្ឋានគត់ប្រកូលសុតស្ដាំវត្តបពុម្ពតីសង្កាត់ចាក់ទ멱ខណ្ឌដូនពេញរាជធានីភ្នំពេញនឹងជិការជួនដំណឹងមួយផងដែរដល់សមាជិកទាំងអស់នៃសមាគមធើត្រងការបំពំនិងអប់រំផ្នែកមនុស្សជាតិត្រៀមនៅឱកាសនៅក្នុងការចូលរួមដើម្បីញャងនៅកម្មវិធីទស្សនាទានប្រពុទ្ធសាសនាសម្រាប់មនុស្សជាតិឲ្យប្រពុទ្ធទៅបានល្អប្រពៃប្រកបតណ្ដៅភាពជោគជ័យនាថ្ងៃសៅរ៍ទី8ខែកុម្ភៈ ឆ្នាំ2014នេះសុំអបអរប្រគល់និងសុំអបអរ